ជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងយាយតាទាំងអស់គ្នានេះគឺជាសកម្មភាពនៅឯវត្តត្រៀនាពេលព្រឹកព្រលឹមនេះចា៎ហើយនេះគឺពុកម៉ែបងប្អូនក៏ដូចជាក្រុមគ្រួសាររបស់ខ្ញុំផងដែរកំពុងតែរៀបចំចង្ហាន់ដើម្បីធ្វើការចា៎ទុកប្រគេនជូនព្រះសង្ឃចា៎ហើយនេះគឺទស្សនវិជ្ជានាពេលព្រឹកព្រលឹមនៅឯវត្តត្រៀនឹងឯងគឺថាមានពុកម៉ែបងប្អូនអ៊ំពូមីងយាយតាជាច្រើនមកពីទីជិតទីឆ្ងាយចូលរួមច្រើនកុះកខ្លាំងណាស់អ្វីដែលពិសេសនោះគឺថាម៉ោង8ទៅម៉ោង9គឺនឹងមានការនិមន្តមកដល់របស់ព្រះអង្គចន្ទមនីផងដែរដើម្បីសម្ដែងធម៌ទេសនាដូចជាចាជាអធិបតីក្នុងការសិទ្ធិពុទ្ធរូបប្រក់នេះមួយអង្គធំផងដែរហើយនេះគឺជារោងបុណ្យដែលយើងរៀបចំរួចជាស្រេចក្នុងការចាទុកចាំទទួលព្រះអង្គចន្ទមនីចានោះគឺជាកន្លែងដែលព្រះអង្គនឹងគង់សម្ដែងធម្មទេសនាចាហើយនៅកន្លែងទីឃ្លាក្រៅពីនោះគឺថាញាតិញោមពុទ្ធបរិស័ទដើម្បីស្ដាប់ព្រះធម្មទេសនាដល់ព្រះអង្គចន្ទមនីផងដែរចាហើយគឺរោងបុណ្យស្អាតទេពុកម៉ែបងប្អូនទាំងអស់គ្នាចាគឺស្អាតខ្លាំងណាស់ចាសម្រាប់ខ្ញុំហើយក៏ដូចពុកម៉ែបងប្អូនដទៃគ្រាន់តែឃើញរោងបុណ្យនឹងក៏មានចិត្តចិត្តថ្លាគឺថារំភើបសប្បាយរីករាយពេញចិត្តស្ដោកតែម្ដងចាហើយនេះគឺសកម្មភាពចាពុកម៉ែបងប្អូនមកជាបន្តបន្តទៀតចាមកច្រើនទៅច្រើនទៅហើយចានេះគឺជាសកម្មភាពនៅក្នុងពហិធមចាដោយបងប្អូនទាំងអស់គ្នាបានឃើញពុកម៉ែបងប្អូនយើងមកច្រើនជាងមិនច្រើនណាស់ចាគឺប្រកេនចង្ហាន់ចាទុកអាហារដើម្បីទុកប្រកេនជូនព្រះសង្ឃអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាហើយបងប្អូនទាំងអស់គ្នាឃើញចានេះគឺណែនពេះតែម្ដងគឺថាអូច្រើនណាស់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយហើយព្រះអង្គចាំតែមនីមិនទាន់បានមកដល់ទេចាកំពុងតែនិមន្តចានៅតាមផ្លូវអញ្ចឹងគឺចិត្តមកដល់ហើយហើយប្របស័ក្តិយើងក៏បុកមកច្រើនដែរបងប្អូនទាំងអស់គ្នាមិនណែនពេះតែម្ដងគឺថារកកន្លែងដើរបន្តចង់ឃើញតែម្ដងណា